ធ្វើល្អដល់អ្នកដទៃទោះគេមិនដឹងគុណក៏សេចក្តីល្អរបស់យើងមិនសាបសូន្យឡើយសេចក្តីល្អដែលយើងបានធ្វើហើយរមែងដាក់ទុកនៅក្នុងសន្តានចិត្តអ្នកដែលធ្វើសេចក្តីល្អចេះតែទាមទារចង់ឲ្យគេដឹងគុណចង់ឲ្យសេចក្តីល្អនឹងមកឲ្យខ្លួនឯងវិញគឺបុណ្យនឹងក៏បានតិចគឺមិនសូវជាបានច្រើនទេរីឯអ្នកដែលធ្វើហើយចេញពីចិត្តចេញពីទឹកចិត្តបរិសុទ្ធចេញពីទឹកចិត្តល្អចង់ជួយអ្នកដទៃកាលណាបើឃើញគេត្រេកអររីករាយសប្បាយចិត្តនៅក្នុងចិត្តយើងនឹងក៏សប្បាយត្រេកអររីករាយនេះហើយជាបុណ្យកុសលអំពើល្អដែលយើងបានធ្វើទោះបីថាអ្នកនឹងដែលយើងធ្វើទៅលើឲ្យមិនដឹងគុណមកយើងក៏គុំថ្ងៃណាមួយមានអ្នកដទៃផ្សេងទៀតធ្វើនៅសេចក្តីល្អហ្នឹងមកលើយើងវិញគឺអំពើល្អហ្នឹងមិនសាបសូន្យឡើយយើងធ្វើទៅលើគេហើយក៏គេដឹងឬមិនដឹងជាចិត្តបុណ្យនិងចិត្តបាបរបស់គេទៅប៉ុន្តែអ្វីដែលយើងបានធ្វើល្អហើយជាសេចក្តីល្អដែលយើងបានធ្វើយើងបានសន្សំនៅក្នុងចិត្តហើយអញ្ចឹងរៀនត្រេកអរចំពោះសេចក្តីល្អដែលខ្លួនឯងបានធ្វើព្រោះថ្ងៃមួយដែលអ្នក